Salam Bajai Domusco Cat Cab Rib Jump Petit Procosnia Bat John Kupu Bajai Donny Sut Jumnon T from Boon, some rap sham success, be pomma pay moy, be pomma pay bay. Niprak Tangati, my pay by cat was a peach nam, be pomma pay pram. Salam Bajai Domusco Cat Cab, Ban Rib Jump Petit Procosnia Bat John Kupu Bajai Donny Sut Jumnon, Piro Jetsapinia, Diamond Job Gas success, Doi Chok Jay, Knung Jumnon T from Boon, some rap sham success, be pomma pay moy, be pomma pay bay. ពិធីនេះត្រូវបានរៀបចំឡើងក្នុងសាលាបច្ចេកទេស Domusco Cat Cab ដែលមានទីតាំងនៅភូមិថ្មីសង្កាត់ព្រៃធំក្រុងកែប Cat Cab ពិធីប្រកាសសញ្ញាបត្រនេះមានការចូលរួមពីសំណាក់លោកអឹមបញ្ញរិទ្ធអភិបាលរងខេត្តតំណាងដល់ខ្ពង់ពោះឯកឧត្តមបណ្ឌិតសំពិសិដ្ឋអភិបាលនៃគណៈអភិបាលខេត្តកែបលោកពុកលីសំណាងអធិការនៃសាលាបច្ចេកទេស Domusco Cat Cab លោកគ្រូសែនរ៉ាជានាយកសាលាព្រមទាំងប្រធានមន្ត្រីអង្គភាពជុំវិញខេត្តលោកគ្រូអ្នកគ្រូនិងនិស្សិតនៃសាលាបច្ចេកទេស Domusco Cat Cab ជាច្រើនរូបនាយកសាលាបច្ចេកទេស Domusco Cat Cab លោកគ្រូសែនរ៉ាបានឲ្យដឹងថាសាលា Domusco Cat Cab បានបណ្ដុះបណ្ដាលនិស្សិតបញ្ចប់ការសិក្សាចំនួន8ចំនួនរួចមកហើយដែលមាននិស្សិតសរុប 1300 នាក់ក្នុងនោះសិស្សស្រីចំនួន 603 នាក់ថ្នាក់ចំនួនទី 9 នេះមាននិស្សិតបញ្ចប់ការសិក្សាចំនួន 272 នាក់បន្ថែមទៀតបើតាមលោកនាយកសាលាបច្ចេកទេស Domusco Cat Cab លោកគ្រូសែនរ៉ាបានឲ្យដឹងថាបច្ចុប្បន្នសាលា Domusco Cat Cab មានគ្រូនិងបុគ្គលិកសរុបចំនួន 40 នាក់ស្រី 15 នាក់និងនិស្សិតកំពុងបន្តការសិក្សាតាមជំនាញផ្សេងៗចំនួន 509 នាក់ស្រី 104 នាក់សម្រាប់សិស្សដែលបានបញ្ចប់ពីសាលា Domusco Cat Cab 95% ពួកគេបានទៅបម្រើការងារនៅតាមស្ថាប័នរដ្ឋនិងឯកជនហើយសិស្សមួយចំនួនទៀតបានបង្កើតអាជីវកម្មដោយខ្លួនឯងបន្ថែមទៀតផងលោកពុកលីសំណាងជាអធិការសាលាបានមានប្រសាសន៍ថាលោកមានសេចក្តីរីករាយយ៉ាងខ្លាំងក្នុងការមើលឃើញយុវជនកម្ពុជាមានជំនាញច្បាស់លាស់មានការងារធ្វើមានគោលដៅសម្រាប់អនាគតដ៏ល្អប្រសើរព្រោះជំនាញបច្ចេកទេសគឺជាគ្រឿងសំខាន់មួយក្នុងការជំរុញការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចជាតិលោកក៏បានអបអរសាទរចំពោះនិស្សិតទាំងអស់ដែលបានបញ្ចប់ការសិក្សាដោយជោគជ័យនិងលើកទឹកចិត្តឲ្យពួកគេចូលរួមក្នុងការអភិវឌ្ឍសហគមន៍ជាមួយនឹងវិជ្ជាជីវៈរបស់ខ្លួនផងដែរក្នុងឱកាសនោះលោកអឹមបញ្ញរិទ្ធអភិបាលរងខេត្តបានមានប្រសាសន៍ថាលោកពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលបានឃើញយុវជនមានការយល់ដឹងជំនាញបច្ចេកទេសដែលជាធនធានមនុស្សប្រកបដោយឧត្តមភាពសមត្ថភាពជាទំពាំងស្នងឫស្សីសម្រាប់ប្រទេសជាតិលោកព្រមទាំងបានអបអរសាទរចំពោះនិស្សិត 272 នាក់ដែលបានបញ្ចប់ការសិក្សាចំនួនទី 9 នៃសាលាបច្ចេកទេស Domusco Cat Cab បានបញ្ចប់ដោយជោគជ័យនិងរៀបចំកម្មវិធីប្រកាសសញ្ញាបត្របញ្ចប់ការសិក្សានាពេលនេះក្នុងនោះដែរលោកអឹមបញ្ញរិទ្ធអភិបាលរងខេត្តកែបក៏កត់សរសើរដល់ថ្នាក់ដឹកនាំលោកគ្រូអ្នកគ្រូនៃសាលា Domusco ដែលបានខិតខំប្រឹងប្រែងគៀងគោមូលនិធិសាងសង់សំណង់ជាច្រើនសម្រាប់បណ្ដុះបណ្ដាលដល់យុវជនសិស្សនិស្សិតទាំងក្នុងខេត្តនិងក្រៅខេត្តហើយលោកក៏បានណែនាំផ្ដាំផ្ញើទៅកាន់ក្មួយៗដែលកំពុងបន្តការសិក្សាត្រូវខិតខំក្រេបជញ្ជក់ចំណេះដឹងបណ្ដុះគំនិតជាមួយនឹងភាពក្លាហានក្តីសង្ឃឹមនិងការបដិញ្ញាចិត្តក្នុងការសិក្សាគោរពវិន័យសាលាឲ្យបានល្អអប់រំចិត្តគំនិតកុំឲ្យពុះកញ្ជ្រោលនិងមានកំហឹងទៅតាមស្ថានភាពព័ត៌មានដែលគ្មានហេតុផលឬប្រភពច្បាស់លាស់ដែលនាំឲ្យខ្លួនយើងធ្លាក់ទៅក្នុងគ្រោះថ្នាក់ដោយប្រការណាមួយផងដែរ